សូមជូនរឿងកន្លងស្មោះស្នេហ៍ភាគទី2វគ្គទី1ស្រីស្អាតរាងខ្ពស់ពាក់ឈុតដេកពណ៌ស្រស់អង្គុយនៅពីមុខកញ្ចក់តុគ្រឿងសម្អាងសំឡឹងមើលរូបរាងរបស់ខ្លួនឯងខណៈពេលដែលដៃកំពុងតែគឺលាបគ្រឿងសម្អាងនៅលើស្បែកបែបដែលនាងត្រូវធ្វើជាប្រចាំធានមីសំឡឹងមើលមកកាន់ខ្លួនឯងនៅក្នុងនោះហើយក៏រិះគិតទៅជារឿយៗនាងក្រុងមិនធ្លាប់គិតទេថានាងខ្លាចទៅជាស្រីដែលយកចិត្តទុកដាក់ចំពោះសម្រស់ជារៀងរាល់ថ្ងៃបានព្រោះកាលមុននាងគឺជាក្មេងស្រីកក្រិចខ្លាំងណាស់តែនាងមិនធ្លាប់ដឹងខ្លួនហើយនៅមានមុខទៅលងស្នែកនឹងសុងឈីតៅបរិសុទ្ធដ៏សែន perfect ទៀតនោះទៀតសុងឈីតៅគឺជាសិស្សច្បងឆ្នាំទី4នៅផ្នែកដូចគ្នាសម័យដែលនាងរៀនឆ្នាំទី1នៅមហាវិទ្យាល័យគេគឺជាអ្នកចងក៏ដៃទទួលសិស្សប្អូនដែលម្នាក់នោះគឺជានាងដែលផ្ទាល់ហើយដែលគេធ្វើនោះព្រោះតែជាទូនីតិហេតុការនៅថ្ងៃនោះឯងដែលធ្វើនាងលងស្នេហ៍នឹងឈីតៅអស់ពីបេះដូងដោយសារគេគឺជាកំឡោះមុខមាត់រូបរាងសង្ហាមានមន្តស្នេហ៍ខាប្រលឹងនិងជាម្នាក់នៅក្នុងចំណោមកំឡោះហត់ដែលមានស្រីស្រីនិយាយដើមច្រើនបំផុតនៅមហាវិទ្យាល័យតែអ្វីដែលធ្វើនាងស្រឡាញ់គេដកខ្លួនមិនរួចដល់ថ្នាក់ទៅជាឈួតគឺបុគ្គលិកលក្ខណៈមឺមឺមិនសូវញញឹមនិងនិយាយតិចៗកាន់តែសាងភាពអាកំបាំងនិងគួរឲ្យចង់ស្វែងរកដល់ស្រីតូចដូចជានាងខ្លាំងណាស់ធានមីលួចលងស្នេហ៍សិស្សច្បងសង្ហាដោយមិនធ្លាប់ដឹងខ្លួននោះទេនាងមិនស័ក្តិសមនឹងគេខ្លាំងប៉ុណ្ណានាងគឺជាស្រីមុខមាត់កក្រិចមានមុខមុនពេញមុខតែគេបែរជាប្រុសសង្ហាលំដាប់តារានាងក្រនតែជាកូនស្រីអ្នកលោកមីតែគេគឺជាទយិតមហាសទ្ធិដោយសារតែធានមីនៅក្មេងមិនដឹងខ្ជិលអីតែមាននាងមានស្នេហាជាលើកដំបូងដែលនាងក៏មិនដឹងថាត្រូវធ្វើខ្លួនយ៉ាងណាបង្ហាញគឺចេញមកយ៉ាងណាដឹងត្រឹមតែថាពេលស្រឡាញ់គេហើយក៏មិនចោះអង្ឃើញមុខរបស់គេចង់នៅជិតគេមិនថាគេទៅរៀននៅអាគីណាក៏លួចទៅតាមអង្គុយចាំមិនថាគេអង្គុយញ៉ាំបាយនៅត្រង់ណាក៏ទៅអង្គុយក្បែរតុរបស់គេការបានមើលមុខរបស់ឈីតាគឺជាសេចក្តីសុខបំផុតរបស់នាងធានមីឈឺចិត្តដែលបានដឹងថាគេស្អប់ខ្វើមតែវានៅតែតិចជាងការដែលនាងបានដឹងថាគេស្រឡាញ់ស្រីផ្សេងមុនទៅហើយស្រីម្នាក់នោះគឺឈ្មោះថាលាវនីតាជាសិស្សច្បងឆ្នាំទី3គឺជាគូប្រជែងបេដុងដែលល្អជាងនាងគ្រប់យ៉ាងមិនថាជារូបរាងមុខមាត់គឺនីតាស្អាតលំដាប់តារាមហាវិទ្យាល័យថែមទាំងមានជាអ្នកនាងទីយិតសេដ្ឋីដូចគ្នាហើយដែលសំខាន់ពីរអ្នកនោះស្គាល់គ្នាតាំងពីសម័យរៀនវិទ្យាល័យគឺប្រហែលជាគឺចាំរួមគ្នាជាច្រើនសំបីតែមិត្តជិតស្និទ្ធរបស់គេ4ទៅ5នាក់ទៀតក៏លួចស្រឡាញ់នឹងនីតាផងដែរលើកដំបូងនាងគិតថាព្រមកាត់ចិត្តពីសិស្សច្បងទៅហើយតែពេលបានដឹងតាមរយៈជីណាមិត្តជិតស្និទ្ធដែលនៅជំរំជាមួយនឹងនីតាប្រាប់ថានីតាមានចរិតមិនស្រស់ស្អាតដូចជាមុខមាត់ទើបធានមីគ្មានផ្លូវព្រមឲ្យសិស្សច្បងដែលនាងស្រឡាញ់ទៅសេពគប់ស្រីបែបនោះជាដាច់ខាតនាងព្យាយាមលួចសង្កេតមើលនីតារហូតដល់បានដឹងនៅអ្វីដែលនីតានិងមិត្តភ័ក្តិនៅក្នុងក្រុមនិយាយគ្នានឹងដោយសារតែភាពស្មោះត្រង់ទើបនាងយកអ្វីដែលបានលើនោះទៅប្រាប់ដល់ឈីតាឲ្យដឹង
មានបំណងត្រឹមទៅចង់ឲ្យអ្នកដែលជានាងស្រឡាញ់ភ្លឺភ្នែកបានដឹងពីសារធាតុពិតរបស់លីវនីតាប៉ុន្តែនាងបែរជាភ្លេចទៅថានាងគ្រាន់តែជាសិស្សប្អូនក្រីក្រដែលទើបតែស្គាល់គេបានមិនប៉ុន្មានបើធៀបនឹងលីវនីតាដែលគេស្គាល់យូរណាស់ទៅហើយប្រកបនេះគឺឈីតាមិនជាពាក្យសម្ដីគ្មានតម្លៃរបស់នាងនិងមិនសំខាន់នាងក៏ល្ងងខ្លាំងណាស់ដែរដែលយករឿងទាំងអស់នោះទៅប្រាប់គេបន្ទាប់ពីលីវនីតាលោតពីលើអាគារសម្រាប់ខ្លួនដែលគ្មានមូលហេតុបានមិនប៉ុន្មានថ្ងៃដល់ថ្នាក់ធ្វើឲ្យគេស្រែកជេរដាក់មុខរបស់នាងខ្លាំងខ្លាំងលើកនោះហើយទេដឹងដែលឈីតាវនិយាយជាមួយនាងយូរបំផុតព្រោះបន្ទាប់ពីនោះគេក៏គិតតែពីដេញនាងឬមិនអញ្ចឹងក៏ធ្វើមុខដែលប្រាប់ឲ្យដឹងថាស្អប់ខ្ពើមនាងពេញមិនទុកធានមីបានដកដង្ហើមធំពេលនឹកដល់រឿងរ៉ាវដែលមិនគួរឲ្យចងចាំការពីអតីតដែលខ្លួនឯងធ្វើខ្លួនយ៉ាប់ខ្លាំងណាស់ទាំងកក្រិចក្រីក្រហើយនៅហ៊ានទៅលួចស្រឡាញ់មនុស្សប្រុសដែលសម្បូរបែបនោះទៀតគេស្អប់ខ្ពើមនៅតែចាំតាមទៀងគេដែលមិនចេះខ្មាស់គេមានអ្នកដែលគេលួចស្រឡាញ់ទៅហើយក៏នៅតែមិនកាត់ចិត្តថែមទាំងយករឹកមិនល្អរបស់អ្នកដែលគេស្រឡាញ់នោះទៅប្រាប់គេថែមទៀតនាងធ្វើខ្លួនគឺជាស្រីប៉ិនច្រណែនកំណាច់ខ្លាំងពិតមែនហើយសម្ដីនៅថ្ងៃនោះឯងដែលធ្វើនាងភ្លឺភ្នែកថាកន្លងមកនាងធ្វើខ្លួនដល់គួរឲ្យខ្មាស់ខ្លាំងប៉ុណ្ណាហើយក៏មិនស័កសមនឹងឈឺតើផងដែរឈឺតើវាចិញ្ចាមរយៈតកតានបងស្រីទោះបីជាគេមួម៉ៅដែលត្រូវហៅជួបយ៉ាងទន់ហន់តែដោយសារតែក្តីស្រឡាញ់និងការគោរពចំពោះបងស្រីតែម្នាក់ទើបមិនអាចជំទាស់ចិត្តបានណែខ្លាតូចឯងភ្លេចហៅថាថ្ងៃនេះគឺជាថ្ងៃដែលនាងយ៉ាងគឺវិស្វករថ្មីរបស់យើងមកធ្វើការថ្ងៃដំបូងណាខ្ញុំដឹងហើយចុះមិនក៏លេខាឯងប្រាប់ថាថ្ងៃនេះឯងសុំច្បាប់ហ៎ទោះបីជាខ្ញុំឈប់តែបងស្រីក៏នៅបងចង់បាននាងធ្វើការទទួលជំនួសខ្ញុំមិនល្អឬយ៉ាងម៉េចខ្ញុំមិនចង់បាននាងមកធ្វើការអីបន្តិចនោះទេអានឈីនិយាយមិនចេញបានតែគ្រវីក្បាលរអាចិត្តនិងរកពីរបស់ប្អូនប្រុសដែលធ្វើខ្លួនដូចជាក្មេងតូចត្រូវបានចំទាស់ចិត្តតែគេគួរតែចម្លែកចិត្តមិនគិតដូចគ្នាព្រោះតាមធម្មតាប្អូនប្រុសរបស់នាងមិនធ្លាប់មានចរិតពីរបែបនេះនោះទេបងបានប្រកល់ការងារឯងមើលដោយផ្ទាល់ណាគឺស្មើនឹងឯងគឺជាប្រធានរបស់នាងដោយផ្ទាល់ថ្ងៃនេះគឺជាថ្ងៃដែលនាងមកធ្វើការជាមួយនឹងយើងថ្ងៃដំបូងថែមទាំងមានប្រជុំប្រជែកទៀតណាឯងមិនមើលចូលរួមប្រជុំបានយ៉ាងម៉េចទៅហើយពេលណាប្រជែកនេះបានចាប់ផ្ដើមឯងក៏ដឹងដែរថាខ្លាតូចថាបងចង់ឲ្យទូរស័ព្ទ brand ថ្មីរបស់យើងចេញឲ្យឆាប់បំផុតដើម្បីនាំមុខគូប្រកួតនិងធ្វើជាអ្នកដឹកនាំមុខនៅក្នុងទីផ្សារដូច្នេះហើយយើងរងចាំយូរមិនបានទេណាបងបានមើលប្រវត្តិរបស់នាងយ៉ាងហើយបងដឹងថានាងគឺជាសិស្សប្អូនរួមផ្នែកនៅមហាវិទ្យាល័យរបស់ឯងពេលរៀនឯងមិនធ្លាប់ជួបនាងឬមិនស្គាល់គ្នាខ្លះទេឬយ៉ាងម៉េចហ្នឹងដឹងស្គាល់ច្បាស់ទៀតផងហាស្គាល់គ្នាហើយហើយមិនក៏មិនចង់ធ្វើការជាមួយគ្នាអញ្ចឹងគឺខ្ញុំមិនចូលចិត្តស្រីម្នាក់នោះប៉ុន្មានយើងមិនត្រូវគ្នាទេហើយបងមិនចង់ឃើញថាឯងចូលចិត្តអ្នកណាស្រាប់ទៅហើយថ្នាក់ក្រេះដែរចូលចិត្តឯងច្រើនឆ្នាំឯងមិនទាំងចូលចិត្តនាងផងតែក៏ល្អដែលឯងព្រមភ្ជាប់ពាក្យជាមួយនាងតាមប៉ាម៉ាក់តាមពិតទៅអានឈីមិនចង់បានក្រេះធ្វើជាអូនថ្លៃប៉ុន្មាននោះទេព្រោះស្រីម្នាក់នោះស៊ីស៊ីឆ្នាស់ឆ្នាំខាំមិនលែងមិនសូវមានការគោរពដល់ចាស់ទុំតែក៏មិនបានចំទាស់អីព្រោះចោលប្អូនប្រុសគឺបំភ្លេចនៃការឈឺចាប់ការពីអតីតឲ្យបានប៉ុន្តែបើមានស្រីម្នាក់ណាស័កសមនឹងប្អូនប្រុសរបស់នាងខ្លាំងជាងក្រេះនាងនឹងគ្រប់ត្រពេញទំហឹងហើយ
ហើយឈប់និយាយរឿងអនុទៅខ្ញុំធុញសឹងស្រាប់ទៅហើយកាន់តានិយាយដល់រឿងស្រីឈ្មោះថាក្រែងអ្នកកំឡោះគឺកាន់តែណៃណៃព្រោះគេមិនបានមានអារម្មណ៍អីចំពោះស្រីម្នាក់នោះសូម្បីតែបន្តិចតែក៏មិនដល់ថ្នាក់ស្អប់ខ្ពើមព្រោះយ៉ាងហោចណាស់ក្រែក៏ជាមិត្តជិតស្និទ្ធរបស់មីតាប៉ុន្តែមនុស្សស្រីដែលគេស្រឡាញ់បំផុតគឺពេលដែលឪពុកម្ដាយត្រូវការឲ្យភ្ជាប់ពាក្យជាមួយនឹងនាងទោះបីជាបង្ខំចិត្តតែក៏នៅតែល្អជាងដែលត្រូវចាប់បង្គាប់ឲ្យភ្ជាប់ពាក្យជាមួយនឹងស្រីផ្សេងអូខេអូខេទោះបីជាឯងមិនចូលចិត្តអ្នកនាងយ៉ាងតែបងសុំឲ្យឯងញែករឿងផ្ទាល់ខ្លួននិងការងារផងណាទោះបីជាយ៉ាងណាឯងក៏ត្រូវទទួលខុសត្រូវ project នេះឲ្យសម្រេចដើម្បីក្រុមហ៊ុនរបស់យើងឯងធ្វើបានដែរទេបាទដើម្បីក្រុមហ៊ុនយើងខ្ញុំនឹងព្យាយាមល្អណាស់ណាខ្លាតូចអញ្ចឹងយើងចុះទៅបន្ទប់ប្រជុំនេះគឺយឺតពេល10នាទីទៅហើយណាពេលមកដល់បន្ទប់ប្រជុំភ្លាមអ្នកដែលមានចំណាយពាក់ព័ន្ធនឹងរឿង project នេះក៏មកជុំគ្នាហើយតើអគ្គនាយិកានៃការរឿងនឹងព្រមទាំងលេខាផ្ទាល់ខ្លួនដើរទៅអង្គុយនៅដំណែករបស់ខ្លួនឈឿតាងមានអារម្មណ៍ថាទើសទាល់ខ្លាំងណាស់ដែលដឹងថាស្រីដែលគេស្អប់ពើមនោះអង្គុយនៅក្នុងបន្ទប់នេះដែរហើយគេក៏ចង់ឲ្យនាងបានដឹងដែរថាកាលមុនគេស្អប់នាងយ៉ាងណាថ្ងៃនេះក៏នៅតែស្អប់នាងយ៉ាងនេះដូច្នេះហើយទើបលោកអគ្គនាយករឿងគឺកំណត់ខ្សែភ្នែកឲ្យនៅជាមួយនឹងឯកសារនៅចំពោះមុខមិនគិតនឹងមើលមុខរបស់នាងសូម្បីតែបន្តិចថ្ងៃនេះគឺជាថ្ងៃការប្រជុំប្រជែក smartphone S-Tag ផងដែរហើយពេលនេះយើងបានក្រុមអភិវឌ្ឍន៍គឺប្រជែកគ្រប់យ៉ាងអស់ទៅហើយដោយមានខាងប្រជុំខ្ញុំចង់ណែនាំឲ្យអ្នកទាំងអស់គ្នាថាគឺអ្នកនាងយ៉ាងវិស្វករ IT ស្រីថ្មីរបស់យើងឲ្យអស់លោកបានស្គាល់ផងដែរអានឈីនិយាយព្រមទាំងលាដៃណែនាំទៅនាងក្រមុំដែលអង្គុយបន្ទាប់ពីនាង4នាក់ទៀតចំណែកអ្នកដែលត្រូវនិយាយដល់ក៏មានអារម្មណ៍មានកិត្តិយសយ៉ាងខ្លាំងដែលបានទទួលការស្វាគមន៍យ៉ាងកក់ក្ដៅទៅប្រហាក់ងើបខ្លួននិងណែនាំខ្លួនផងដែរសួស្ដីខ្ញុំឈ្មោះថាយ៉ាងធានមីអស់លោកអាចហៅខ្ញុំបានថាធានមីរីករាយមានកិត្តិយសយ៉ាងខ្លាំងដែលបានមកធ្វើការជាចំណែកមួយរបស់ក្រុមអហ៊ុនផងដែរសូមផ្ញើខ្លួនផ្ញើប្រាណផងធានមីញញឹមប្រាំទាំងអោនគោរពឲ្យគ្រប់គ្នាដោយមិនបែខ្សែភ្នែកទៅមើលឈីតែសំបីតែបន្តិចដោយដែលនាងបានតាំងចិត្តតាំងពីដំបូងតែទោះបីជាយ៉ាងនោះក៏នៅតែទទួលដឹងបានច្បាស់ថាគេអង្គុយនៅត្រង់ណាអូហូនៅនាងយ៉ាងស្អាតដល់ហើយផ្អែមសំឈ្មោះពិតមែននាងបើបានជួបគ្នានៅកន្លែងផ្សេងខ្ញុំប្រហែលជាគិតថានៅនាងយ៉ាងជាតារាភាពយន្តច្រើនជាងវិស្វករ IT សំឡេងរបស់តៃប៉ូឈិននិងវ៉ាអៃគួងបុគ្គលិកដែលចូលរួមប្រជុំទាំងពីរកំពុងខ្សឹបខ្សៀវគ្នាដល់ពេលដែលចូលរួមក្រុមថ្មីរស័តចូលមកក្នុងទ្រជារបស់ឈីតៃដោយជួយមិនបានដល់ថ្នាក់ធ្វើឲ្យអ្នកដែលអង្គុយឈប់មុខអានឯកសារត្រូវបានងើយមុខមើលព្រោះមិនយល់ពិតមែនថាពួកកូនចៅប្រពន្ធរបស់គេកាត់អីអស់ទៅហើយទើបបានចិត្តទុកថាស្រីកក្រិចមុខសុទ្ធតែស្អាតនេះលំដាប់តារាភាពយន្តទៅហើយនេះរឿងខ្ពស់ស្លេះនៅក្នុងឈុតត្រេះសាំនឹងរូបរាងពណ៌ខ្មៅដាក់ខ្សែក្រវ៉ាត់ពណ៌មាសហើយពាក់កៅក្រសេដៃវែងពណ៌ខៀវគឺចាស់មួយជាន់ទៀតធ្វើឲ្យឈីតាគឺភាំងជាមួយនឹងនាទីជាពិសេសមុខមាត់ស្អាតស្រស់ដែរសម័យខ្លួនលើកសក់ចងខ្ពស់បង្ហាញឲ្យឃើញមុខមាត់ត្រូវតុបតែងដល់ថ្នាក់ស្អាតលេចធ្លោខ្លាំងតែម្ដងអាចទេទាញក្រសែភ្នែកលោកអគ្គនាយករឿងបានដោយសម័យខ្លួនមិនទាន់ដឹងខ្លួនផងនោះឯងសំឡេងក៏ក្រហមរបស់បងស្រីដែលអង្គុយក្បែរធ្វើឲ្យ
គឺឈីតាភ្ញាក់ស្មារតីថាខ្លួនឯងសម្លឹងមើលយ៉ាងធានមីយូរពេកហើយគេប្រមាថមាក់ងាយតិចតិចព្រមទាំងព្រុសខ្យល់ដង្ហើមចេញមកតាមច្រមុះឡើងខ្លាំងខ្លាំងប្រហែលអស់ថ្លៃវះកាត់ច្រើនហើយមើលទៅធានមីបានណែនាំខ្លួនរួចរាល់ក៏អង្គុយចុះដោយកាយវិការថ្លៃថ្នូរនាងក្រមុំព្យាយាមធ្វើដូចជាឈីតាគ្មានរូបរាងតែហើយខ្សែភ្នែកក៏បានលួចងាកទៅមើលគេឲ្យទាស់តែបាននាងចង់ដឹងថាពេលគេឃើញនាងនាពេលបច្ចុប្បន្នហើយនៅមានអាការៈយ៉ាងម៉េចគេមើលនាងដោយការសរសើរខ្លះដែរទេតែហើយនាងក៏ត្រូវឈឺចិត្តម្ដងទៀតនៅក្នុងរយៈពេល6ឆ្នាំពេលឃើញផ្ទាល់នឹងភ្នែកហើយថាគេមិនបានចាប់អារម្មណ៍នាងសំបីតែបន្តិចគេអង្គុយឈងមុខអានឯកសារបែបនេះមានអារម្មណ៍អស់សង្ឃឹមបំផុតខំឆ្លងសមុទ្រឆ្លងទ្វីបមើលធ្វើការនៅក្រុមហ៊ុនរបស់គេតែគេបែរជាចាត់ទុកនាងត្រឹមតែជាសម្រាមនៅក្នុងក្រសែភ្នែកដូចដើមទោះបីជាខូចចិត្តតែយ៉ាងធានមីម្នាក់នេះមិនមែនជាយ៉ាងធានមីម្នាក់មុនពេលវេលាកន្លងផុតទៅបង្រៀនឲ្យនាងកាន់តែរឹងមាំនាងគឺមិនយំយែកទឹកភ្នែកនិងទឹកសំបោរដោយការពីមុនទៀតនោះទេនៅក្នុងពេលដែលគេមិនឃើញនាងនៅក្នុងកែវភ្នែកនាងក៏មិនឃើញគេនៅក្នុងភ្នែកដូចគ្នាពេលគិតបានដូចនោះទើបនាងដកដង្ហើមចូលឲ្យជ្រៅជ្រៅព្រមទាំងពើងទ្រូងងើយមុខដ៏ស្រស់ស្អាតដោយភាពដ៏ជឿជាក់ឡើងមកម្ដងទៀតបន្ទាប់ពីការណែនាំខ្លួនសមាជិកថ្មីរុរាទើបអានឈីគឺនិយាយបើកអង្គប្រជុំដោយប្រធានបទគឺការបង្កើតស្មាតហ្វូនរបស់ក្រុមហ៊ុនសេរីចុងក្រោយដើម្បីឲ្យទាន់ការកំណត់បើកសម្ពោធនៅចុងឆ្នាំនេះដែលឈីតាគឺជាអ្នកអធិប្បាយពីសាច់រឿងលម្អិតព្រោះគេគឺជាប្រធានក្រុមផងដែរអូខេទាំងអស់នេះគឺជាសក្តីលំអិតនិងជាគោលការណ៍នៅក្នុងការធ្វើការរបស់យើងខ្ញុំសង្ឃឹមថាគ្រប់គ្នាតាំងចិត្តធ្វើការដើម្បីឲ្យអេសថាជាគឺរួចរាល់ទាន់ហេតុការណ៍កំណត់ផងដែរបន្ទាប់ពីប្រជុំអស់រយៈពេល2ម៉ោងពេកឈីតាក៏និយាយបិទអង្គប្រជុំសង្កត់សម្លេងហាក់បីដូចជាត្រូវការបញ្ជាក់ដល់អ្នកណាម្នាក់បើគ្មានអីទេថ្ងៃនេះសូមបញ្ចប់អង្គប្រជុំនៅត្រឹមនេះអស់លោកអញ្ជើញទៅធ្វើការដោយដើមបានចំណាយនាងយ៉ាងអញ្ជើញអង្គុយនៅទីនេះសិនខ្ញុំត្រូវការនិយាយជាមួយអ្នកនាងជាលក្ខណៈផ្ទាល់ខ្លួនសំឡេងក្រឡឺនិយាយចប់បុគ្គលិកផ្សេងក៏ងើបដើរចេញពីបន្ទប់ប្រជុំអានឈីនិងលេខាធានក៏ចេញទៅដូចគ្នាប៉ុន្តែទឹកមុខបន្ទប់ប្រជុំគឺរបស់ពួកគេមើលទៅខ្វាយខ្វល់យ៉ាងម៉េចក៏មិនដឹងណែលេខាធានលោកបានលើខ្លាតូចនិយាយពីព្រឹកមិញមែនដែរទេថាគេមិនចូលចិត្តអ្នកនាងយ៉ាងហើយហេតុអីក៏ខំនាងទុកបែបនោះខ្ញុំបារម្ភពីនាងយ៉ាងចាំមិនក៏មិនដឹងនេះទេអានឈីងាកមកខ្សឹបខ្សៀវជាមួយនឹងលេខាកំឡោះរបស់ប្អូនប្រុសសង្ឃឹមថាប្អូនប្រុសរបស់នាងមិនស្អកខ្វើមស្រីមេនុដល់ថ្នាក់ភ្លេចខ្លួនទះតបនោះទេខ្ញុំក៏បារម្ភពីនាងយ៉ាងដូចគ្នាតែយើងប្រហែលជាត្រូវតាមមើលបន្តទៀតហើយទោះបីជាបារម្ភពី2នាក់នោះដែលនៅក្នុងបន្ទប់ប្រជុំតែអានឈីនិងជីឡុងក៏ធ្វើអីមិនបានដូចដែរទើបបានតែបានដើរឡើងនឹងជាដាយយន្តបំបីគ្នាទៅធ្វើការរៀងរៀងខ្លួនពេលនៅតែពីរនាក់ឈីតៅក៏បើកឆាកនិយាយមុននាងក៏ដឹងច្បាស់ថាក្រុមហ៊ុននេះជារបស់ខ្ញុំមិនក៏ហ៊ានមកធ្វើការនៅទីនេះទៀតកាលពី6ឆ្នាំមុនខ្ញុំដេញនាងចេញពីជីវិតរបស់ខ្ញុំបានហើយចុះមិនក៏ថ្ងៃនេះនាងត្រូវមករញ៉េរញ៉ៃនៅជីវិតរបស់ខ្ញុំទៀតទោះបីជានាងទៅវះកាត់បានស្អាតអីដល់ថ្នាក់ណាក៏មិនធ្វើឲ្យខ្ញុំចូលចិត្តនាងបានដដែលនោះព្រោះខ្ញុំដឹងច្បាស់ថានាងគឺជាស្រីដែលកំណាច់គួរស្អប់ខ្ពើមខ្លាំងបំផុត
ជាតែជេបានឈឺខ្លាំងណាស់ពេលបានឃើញមុខមាត់របស់ចាងធានមីនៅថ្ងៃនេះវាក៏ធ្វើឲ្យគេនឹកដល់រឿងដែលនាងក្រមុំនិយាយស្ដីចោលប្រកាន់ទៅកាន់នីតាអារម្មណ៍ស្អប់ខ្ពើមស្រីម្នាក់នោះក៏កាន់តែត្រឡប់មកម្ដងទៀតសំតោផងណាស់លោកអគ្គនាយករងខ្ញុំចូលមកធ្វើការនៅ SA Group គឺព្រោះតែក្រុមហ៊ុនជួលខ្ញុំដែលប្រាក់ឈ្នួលថ្លៃខ្ញុំគឺជាមនុស្សស្រីនិងជាអ្នកស៊ីប្រាក់ខែគឺត្រូវតែចាប់អារម្មណ៍ជារឿងធម្មតានោះទេហើយម្យ៉ាងទៀតខ្ញុំក៏ធ្វើការនៅឯប្រទេសរបស់ខ្លួនឯងក្រៅពីនោះគឺគ្មានហេតុផលផ្សេងចំណែករឿងទាំងអស់ការពីអតីតខ្ញុំភ្លេចអស់ទៅហើយតែខ្ញុំគិតថាអ្នកដែលមិនភ្លេចគឺជាលោកអគ្គនាយករងទៅវិញនោះទេតើបើបានជាក្តៅក្រហាយអីដល់ថ្នាក់នេះទៅវិញបាទនាងភ្លេចរឿងចាស់ចាស់បានក៏ល្អខ្ញុំនឹងមិនទើសទាស់អោះហើយមានរឿងសំខាន់ដែលខ្ញុំត្រូវប្រាប់នាងឲ្យដឹងណាថាខ្ញុំមិនបានត្រូវការរួមការងារជាមួយនាងឡើយតែខ្ញុំទន្ទាស់សម្លេងបោះឆ្នោតរបស់ក្រុមអគ្គនាយកមិនបាននោះទេតែខ្ញុំតាំងចិត្តជួយនាងត្រឹមតែប្រជែកនេះតែប៉ុណ្ណោះពេលដែលសម្ពោធអេសថាច់រួចរាល់ហើយនាងគួរតែរកមើលការងារថ្មីបានហើយចាគ្មានបញ្ហានោះទេព្រោះខ្ញុំតាំងចិត្តធ្វើការនៅទីនេះត្រឹមតែប្រជែកមួយដូចគ្នាអគ្គនាយករងមានរឿងការងារត្រូវនិយាយជាមួយខ្ញុំតែប៉ុណ្ណឹងទេឬព្រោះបើជារឿងផ្ទាល់ខ្លួនខ្ញុំសូមមិននិយាយអញ្ចឹងខ្ញុំសូមត្រឡប់ទៅធ្វើការសិនហើយគ្មានទេអញ្ជើញទៅធ្វើការរបស់នាងបានហើយអូបន្តធ្វើការរបស់នាងនៅជាន់ទី10ហើយធ្វើការឲ្យមានសមាមាត្រនឹងថ្លៃឈ្នួលដ៏សែនថ្លៃនេះផងទៅចាស់ច្បាស់ជាសមនឹងតម្លៃជួលឲ្យលោកអគ្គនាយករងកាលពីមុនធ្លាប់ហៅគេថាបងខ្លាយ៉ាងនេះយ៉ាងនោះដល់ពេលនេះក៏មកហៅថាលោកអគ្គនាយករងកាលមុនគឺធ្លាប់តាមគេត្រុកត្រុកសម្លឹងគេមិនដាក់ភ្នែកតែថ្ងៃនេះសឹងតែមិនមើលមកគេនៅក្នុងក្រសែភ្នែកតែថាគេក៏បកមើលអង្គុយគិតរឿងរ៉ាវអស់នោះធ្វើអីព្រៃដែលគេស្អកពើមគ្មានតម្លៃស័ក្តិសមឲ្យគេចងចាំផងគិតហើយគេក៏ដើរចេញពីបន្ទប់ប្រជុំទៅបន្ទប់ធ្វើការរបស់ខ្លួនឯងដូចគ្នាធានមីចូលមកជាន់ទី10ដែលលោកអគ្គនាយករងប្រាប់ថាគឺជាកន្លែងធ្វើការរបស់នាងពេលចូលមកដល់ក៏ឃើញស្លាគ្រីស្តាល់គឺត្រង់ផ្លូវចូលថាបន្ទប់អភិវឌ្ឍប្រព័ន្ធទើបនាងដើរទៅរកទ្វារកញ្ចក់រុញដោយស្វ័យប្រវត្តិដើម្បីចូលទៅខាងក្នុងប៉ុន្តែពេលដែលដើរចូលទៅបានមិនប៉ុន្មានជំហានក៏ត្រូវចម្លែកចិត្តព្រមទាំងសប្បាយចិត្តពេលដែលឃើញមិត្តរួមការងារទាំងអស់នរគ្នាស្វាគមន៍ដោយភាពកក់ក្តៅផងដែរអរគុណច្រើនណាស់គ្រប់គ្នានៅទីនេះគួរឲ្យស្រឡាញ់ខ្លាំងណាស់ធ្វើឲ្យខ្ញុំគឺបាត់ភ័យខ្លាចច្រើនណាស់ប៉ុន្តែអ្នកទាំងអស់គ្នាអរហើយខ្ញុំថាធានមីក៏បានដែរធានមីតបទៅចេញពីចិត្តស្មោះព្រោះគ្រប់គ្នានៅទីនេះស្វាគមន៍នាងបានល្អណាស់លើកលែងតែអគ្គនាយករងម្នាក់តែប៉ុណ្ណោះអ្វីដែលគេធ្វើបានគឺចង់បណ្ដេញនាងចេញឲ្យផុតតាំងពីថ្ងៃដំបូងអរគុណម្ដងទៀតណាគ្រប់គ្នានៅនាងធានមីដឹងថាពួកយើងរងចាំសហការជាមួយនឹងនាងឃើញប្រវត្តិរបស់នាងគឺមិនធម្មតាទេថែមទាំងធ្លាប់ធ្វើការឲ្យក្រុមហ៊ុនរបស់យាអាមេរិកទៀតពួកយើងរំភើបចិត្តខ្លាំងណាស់លើកនេះអាយគួរគឺជាអ្នកនិយាយគេមើលទៅរំភើបខ្លាំងជាងគេជាងឯងដែលបានរួមការងារជាមួយនឹងវិស្វករ IT ស្រីដែលទាំងស្អាតនិងពូកែផងដែរខ្ញុំក៏សង្ឃឹមថាខ្លួនឯងមិនខ្លាចទៅជាបន្ទុករបស់អ្នករាល់គ្នាទៅចាស់បាទកុំនិយាយអញ្ចឹងឯងពួកយើងទៅវិញទេដែលត្រូវសុំឲ្យនាងស៊ូជាមួយនឹងពួកយើងស្របទៅមុននឹងធ្វើអ្វីផ្សេងខ្ញុំសុំណែនាំគ្រប់គ្នានៅក្នុងក្រុមក្នុងបន្ទុំពិសាររបស់យើងឲ្យនាងស្គាល់ល្អជាងជាន់ទី10ទាំងអស់គឺជារបស់យើងចំណាយក្រុមរបស់យើងរួមទាំងនាងម្នាក់ទៀតគឺ23នាក់នាងគឺជាស្រីតែម្នាក់គត់ក្រៅពីនោះគឺសុទ្ធតែប្រុស
បើពួកគេធ្វើខ្លួនឆ្លើយឬចងៃចងាងហើយអ្នកនាងកុំប្រកាន់អីកុំខ្ញុំទូនពួកគេហើយថាឲ្យធ្វើខ្លួនឲ្យសុភាពដាក់អ្នកនាងកុំអាទៅទួអីណាអ្នកណាថាខ្ញុំមិនទៅតនោះទេព្រោះធម្មតានៅអាមេរិកខ្ញុំក៏ធ្វើការជាមួយនឹងមនុស្សប្រុសទាំងអស់មិត្តដែលជិតស្និទ្ធភាគច្រើនក៏សុទ្ធតែជាមនុស្សប្រុសគ្រប់គ្នាគឺធ្វើខ្លួនធម្មតាចាស់ឬមិនអញ្ចឹងចាត់ទុកថាខ្ញុំគឺជាមនុស្សប្រុសដូចគ្នាក៏ថាបានទៅអាយ៉ានៅនាងធានមីនេះគួរឲ្យស្រឡាញ់ពិតមែនបើអញ្ចឹងខ្ញុំនាំដើរទៅមើលទីតាំងកាងារហើយណាអាយគួយគឺចាត់ការផ្នែកចេញម៉ូដយកអាសាធ្វើជាគឺមគ្គទេសផងដែរលបរបស់យើងខាងឆ្វេងទាំងអស់គឺជាផ្នែក IT ខាងស្ដាំគឺជាផ្នែកបច្ចេកទេសនៅផ្នែកចេញម៉ូដចំណាយបន្ទប់ធ្វើការរបស់អ្នកនាងគឺជានៅខាងក្នុងបំផុតខ្ញុំនឹងពោឈិនរៀបចំបន្ទប់ដែលល្អបំផុតសម្រាប់នាងហើយចាអរគុណណាបងយ៉ាងញ៉ាំចេកឆាបអានេះឆ្ងាញ់ណាស់ឬក៏ថងខ្លួនក្នុងនេះគឺឆ្ងាញ់ដូចគ្នាប្រុសក្មេងម្នាក់ទៀតនៅក្នុងក្រុមហ៊ុនគឺថងនំឲ្យទៅពេលនេះនាងក្រមុំមានអារម្មណ៍ថាខ្លួនឯងคล้ายទៅជាប្រនាមម្ចាស់ទៅហើយមានតែកំឡោះចាំយកចិត្តទើបមិនបដិសេធទឹកចិត្តទោះជាពោះឆ្អែតដោយសារអាហារជប៉ុនទៅហើយក៏ដោយអញ្ចឹងខ្ញុំសូមឲ្យចេកឆាបមួយចំណិត2ចុះណាគឺនាងក៏បានលោកដៃទៅយកចេកឆាបមកញ៉ាំដូចជាគ្រប់គ្នាដោយរឹកពីសប្បាយចិត្តតែហើយក៏មានសម្លេងបន្លឺឡើងនៅខាងក្រោយក្រុមIT ទាំងអស់ងាកទៅមើលហើយពេលដែលឃើញប្រភពសម្លេងនោះគឺជានាងហុងអឺហើយហើយគៀកឬក៏ក្រេះដែលកំពុងដើរគៀកដៃលោកអគ្គនាយករឿងសំដាយចុះមកដើម្បីទៅចន្ទាយយន្តសម្រាប់អ្នកគ្រប់គ្រងជាន់ខ្ពស់ដែលនៅខាងក្នុងទើបពួកគេគឺរហ័សក្រុមលេខមើលទៅផងដែរតែវាក៏មិនឃើញមានអីគឺគួរឲ្យចម្លែកនៅក្នុងពេលដែរជីតាក៏សាសនាជាមួយនឹងក្រេះតាំងពីសម័យនៅរៀននាងធ្លាប់ឃើញពីអ្នកនោះនិយាយគីសាសនាជាញឹកញាប់ហើយម្យ៉ាងទៀតពួកគេក៏ជាទិយសិទ្ធិមិនចម្លែកអីដែលត្រូវសែបគប់គ្នាអីបែបនេះទោះជាមានអារម្មណ៍ថាឈឺបេះដូងតែនាងក៏លះអាការៈបានចិត្តល្អណាស់ងើយមុខពើងទ្រូងញ៉ាំចេកឆាបនៅក្នុងដៃបន្តដែលគ្មានអារម្មណ៍អីទាំងអស់ទៅញ៉ាំបាយនៅឯណាដែរឈឺតាដែលទើបតែមកពីញ៉ាំអាហារជាមួយនឹងក្រេះសួរកូនចៅតាមមីយាតអូពួកខ្ញុំនាំអ្នកនាងធានមីទៅញ៉ាំអាហារជប៉ុននៅឯក្បែរអូហ្វីសពណ៌ឈិនក៏បានតបឈឺតាក៏បានងក់ក្បាលតែកសែភ្នែកកំណាច់កំពុងលួចចាប់សង្កេតអាការៈរបស់នាងក្រមុំគេត្រូវការបង្ហាញភាពស្នាជាមួយនឹងស្រីផ្សេងឲ្យស្រីក្រិចមុខសុទ្ធតែមុនបានឃើញដើម្បីគឺជាការបញ្ជាក់ថាមិនថាពេលវេលាកន្លងផុតទៅយូរប៉ុណ្ណានាងទៅវះកាត់កែសម្រស់តួតែស្អាតប៉ុណ្ណាវាក៏មិនធ្វើឲ្យគេចាប់អារម្មណ៍នាងកាលមុនគេស្អប់នាងប៉ុណ្ណាថ្ងៃនេះក៏នៅតែស្អប់នាងដដែលតែពេលឃើញនាងគិតតែពីឈើញ៉ាំចេកឆាបព្រមទាំងងាកទៅគឺនិយាយសើចសប្បាយជាមួយនឹងមិត្តរួមការងារកំឡោះមិនបានមកចាប់អារម្មណ៍នឹងគេអីបន្តិចលោកអគ្គនាយករងគឺខ្ជិបមាត់ឡើងណែនទោះបីជាគេធ្វើចិត្តស្នាជាមួយនឹងក្រេះឲ្យស្រីមនុស្សបានឃើញដើម្បីមើលទឹកមុខនិងពន្លឺភ្នែកខូចចិត្តរបស់នាងខ្លាតែក្រៅពីមិនរវល់ហើយតែគិតពីសើចសប្បាយជាមួយនឹងមិត្តរួមការងារទៅវិញទៅក្រេះចន្ទាយន្តមកហើយគេប្រាប់មុននឹងដើរនាំមុខក្រេះចូលទៅក្នុងចន្ទាយន្តអ្នកគ្រប់គ្រងដែលកំពុងតែបើកទ្វារអេឈប់សិនបងខ្លាខ្ញុំមានអារម្មណ៍ថាមុខស្រីមនុស្សយ៉ាងម៉េចក៏មិនដឹងក្រេះមិនដើរតាមតែពេលនិយាយចប់ក៏បានដាក់រឹកធានមីព្រមទាំងសម្លឹងមើលដៅកសែភ្នែករឹករឿងកូនចៅថ្មីនៅក្នុងក្រុមអភិវឌ្ឍរបស់ខ្ញុំកូនចៅនៅក្នុងក្រុមអភិវឌ្ឍមានន័យថាត្រូវធ្វើការជាមួយជាញឹកញាប់មែនតែខ្ញុំប្រហែលមកស្រីម្នាក់នោះខ្លាំងណាស់ដូចជាធ្លាប់ជួបនៅកន្លែងណាអញ្ចឹងខ្ញុំឈ្មោះថាយ៉ាងធានមីជាមិត្តរបស់ជីណានៅឯជំរំ
ជាមួយនឹងអ្នកនាងហងកាលពីសម័យរៀនមហាវិទ្យាល័យធ្លាប់រៀននៅឯវិទ្យាល័យមហាវិទ្យាល័យតែមួយយើងធ្លាប់ជួបគ្នាដែរអូខ្ញុំមកចាំបានហើយយ៉ាងធានមីផ្ទះលោកមី